អនេះកូនឯតែដៃល្អទាំងអស់នោះតហើយបបរៀបញ៉ាំនេះបបរហូតមកដល់ទុនលើនេះចាំបានគេថារូបខាងទីរដេកវិជ្ជាហ្នឹងមានមកទូសាត់នេះទីទីរីរូបនៃតបសាត់តែវិបត្តិចក្រីហើយមាននៅពោតាចក្រីចាំសូមឡើងសូមបាត់តែរូបទៅគេរូបទៅជាបង្កាយមកទីលំដាប់ហើយគេអាចស្គាល់ទូអស់បាយគេទីជួបគេតែក្តីល្អដែលយើងបានធ្វើឲ្យអស់គាត់និយាយហាក់គាត់និយាយហាក់ទៅខំគេមិនគាត់ថងនេះយកមួយទៅមិនទៅលុយតាមមនុស្សគាត់មិនកោអូយចំពោះប៉ាមួយsạc đánh còn đánh đánh No.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.